ជប៉ុនផ្ដល់ជំនួយឥតសំណងជិត14លានដុល្លារដល់កម្ពុជារដ្ឋាភិបាលជប៉ុនបានប្រកាសផ្ដល់ហិរញ្ញប្បទានឥតសំណងចំនួន 1,500 លានយ៉េនប្រមាណជា 13.9 លានដុល្លារដល់កម្ពុជាសម្រាប់អនុវត្តគម្រោងបំពាក់គ្រឿងចក្រលើកដាក់គែមផែចល័ត Mobile Harbor Crane នៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសខ្មែរនៅថ្ងៃទី15ធ្នូនេះបានឲ្យដឹងថាលោកប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកមីកាមីម៉ាសាហិរ៉ូឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានឹងចុះហត្ថលេខាលើលិខិតបដិសារនិងឯកសារពាក់ព័ន្ធស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងរបស់ជប៉ុនដែលមានទឹកប្រាក់សរុបចំនួន 1,500 លានយ៉េនប្រមាណជា 13.9 លានដុល្លារអាមេរិកក្រោមកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសម្រាប់អនុវត្តគម្រោងបំពាក់គ្រឿងចក្រលើកដាក់គែមផែចល័ត Mobile Harbor Crane នៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុនៅថ្ងៃទី16ខែធ្នូឆ្នាំ2021នៅទីស្តីការក្រសួងហេរ៉ាប៉ាទីនអត់សំណងដែលផ្ដល់ដោយរដ្ឋាភិបាលជប៉ុននេះនឹងចូលរួមចំណែកយ៉ាងសំខាន់ដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការពន្លឿនការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាព្រមទាំងពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការល្អដែលមានស្រាប់និងចំណងមិត្តភាពជាប្រពៃរវាងប្រទេសទាំងពីរ។